សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំសាជាថ្មីអូខេអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមនិយាយអំពីទូរស័ព្ទថ្មីមួយទៀតចេញពីក្រុមហ៊ុន Vivo គឺ Vivo V9 តោះអូខេអ្នកទាំងអស់គ្នាអញ្ចឹងមុននឹងខ្ញុំចាប់ផ្ដើមខ្ញុំសូមឲ្យបងប្អូនជួយចុច Subscribe ឲ្យខ្ញុំម្នាក់មួយមកហើយនឹងជួយចុច Like ឲ្យខ្ញុំបើសិនជាពេញចិត្តនៅការងារដែលខ្ញុំធ្វើនៅក្នុង YouTube នេះថ្មីនេះ Vivo បានបញ្ចេញទូរស័ព្ទដៃដ៏ថ្មីមួយរបស់ខ្លួនដែលមានឈ្មោះថា Vivo V9 Vivo V9 គឺជាទូរស័ព្ទមួយដ៏ទំនើបរបស់ក្រុមហ៊ុន Vivo ទាំងការ design ទាំងការរចនាម៉ូដរបស់វាគឺស្អាតមែនទែនរូបរាងវាធ្វើឲ្យយើងចង់ចាប់កាន់តែម្ដងវាមានរាងស្ដើងដែលធ្វើឲ្យយើងងាយស្រួលចាប់កាន់ហើយអេក្រង់វាក៏ធំទូលាយអត់សូវមានកែមដូចទូរស័ព្ទ Vivo មុនចឹងដែរនិយាយពីរឿងអេក្រង់វិញ Vivo V9 នៅឆ្នាំនេះនាំណយដូច iPhone X ដែរដែលយើងហៅថាក្បាលឆក់បាទក្រុមហ៊ុនភាគច្រើនគាត់ធ្វើតាម iPhone X ហ្នឹងអញ្ចឹងយើងគួរតែសរសើរ iPhone ណា iPhone ខ្លាំងមែនទែនពួក Apple ធ្វើចេញទូរស័ព្ទ iPhone X ហ្នឹងមួយធ្វើឲ្យក្រុមហ៊ុនផ្សេងឈួតធ្វើតាមគាត់អញ្ចឹងទៅអេក្រង់វិញមានទំហំ 6.3 អ៊ីងគឺធំមែនទែនឆ្នាំហ្នឹង IPS LCD display ដែលមានកម្រិតអេក្រង់ Full HD Plus Vivo គាត់មិនដែលធ្វើទូរស័ព្ទដែលគេហៅថា high end ឬក៏ flagship នោះទេបាទគាត់ធ្វើទូរស័ព្ទសម្រាប់ធនកដាលដែលចូលចិត្តថតរូបទៅបានស្អាតដែលយើងអត់ចង់ចំណាយលុយច្រើនទៅលើទូរស័ព្ទបាទ Vivo គឺធ្វើទូរស័ព្ទដែលប្រើ processor Snapdragon 626វាមក direct ជាមួយនឹង Android 8.0 ឬក៏ Android Oreo បូកជាមួយនឹង Touch OS 4.0 របស់ Vivo ខ្លួនឯងផ្ទាល់តែម្ដងបាទដូចខ្ញុំនិយាយអញ្ចឹង Vivo គឺជាទូរស័ព្ទមួយល្បីខាងកាមេរ៉ាខាងមុខកាមេរ៉ារបស់ Vivo V9 នៅពេលនេះគឺបានដាក់24 megapixel នៅកាមេរ៉ាខាងមុខដែលមានកម្រិត aperture f2.0 ចំណែកឯកាមេរ៉ាខាងក្រោយវិញគឺមានកាមេរ៉ាភ្លុះ2ដូចទៅនឹងក្រុមហ៊ុនផ្សេងៗប៉ុន្តែ configuration ខុសៗគ្នាកាមេរ៉ាទី1របស់វានឹងមានទំហំ16 megapixel បូកនឹង5 megapixel f2.0 ដូចគ្នាដល់យើងមើលឃើញ spec របស់កាមេរ៉ា Vivo V9 នេះបាទគាត់ដាក់កាមេរ៉ាខាងមុខធំជាងកាមេរ៉ាខាងក្រោយអញ្ចឹងមានន័យថាគាត់ធ្វើទូរស័ព្ទនេះតម្រូវឲ្យអ្នកចូលចិត្តថត selfie ជាពិសេសស្រីបាទ24ខាងមុខអញ្ចឹង16បូក5ខាងក្រោយអញ្ចឹងទៅវាខុសពីទូរស័ព្ទ Samsung iPhone និងទូរស័ព្ទផ្សេងទៀត Vivo V9 មាន memory 64GB នៅក្នុងទូរស័ព្ទនឹងតែម្ដងបូកជាមួយនឹងរុនបន្ថែម memory ខាងបើសិនជាយើងត្រូវការថែម memory អីហើយវាមាន RAM 4G ផងដែរសរុបសេចក្តីមក Vivo V9 គឺពិតជាស្អាតមែនទែនទាំងការរចនាម៉ូដរបស់វារាងស្ដើងអញ្ចឹងទៅហើយអេក្រង់វាក៏ធំ 6.3 អ៊ីងដែលមានកម្រិតអេក្រង់វា Full HD Plus អញ្ចឹងទៅហើយដាក់កាមេរ៉ាខាងមុខ24 megapixel អញ្ចឹងទៅគឺល្អមែនទែនសម្រាប់អ្នកដែលចិត្តថតរូបហើយខ្ញុំជឿថា Vivo មិនដែលតម្លៃថ្លៃដូចជាពួក iPhone Samsung Galaxy S9 ទេព្រោះអីវាដូចខ្ញុំនិយាយអញ្ចឹងវាអត់បំពាក់នៅ processor ខ្លាំង powerful ដូចទូរស័ព្ទដៃផ្សេងទេប៉ុន្តែអ្វីដែលខ្ញុំមើលឃើញ Vivo គួរតកែតម្រូវហ្នឹងគឺគាត់ដាក់គេហៅថា micro USB micro USB ហ្នឹងគឺមានតាំងពីយូរមកហើយនិយាយទៅទូរស័ព្ទតាំងពីចំនួនណានៃហ្នឹងណាឧទាហរណ៍ដូចជា Galaxy S5 S4 នឹងមុនហ្នឹងទៀតគឺគេប្រើ micro USB តែឥឡូវហ្នឹងគេដូរទៅ USB Type C អស់ហើយប៉ុន្តែដោយឡែក Vivo នៅតែដាក់ micro USB ហ្នឹងនៅលើទូរស័ព្ទដៃដ៏ស្អាតរបស់គាត់អូខេអ្នកទាំងអស់គ្នាអញ្ចឹងនេះគឺជាវីដេអូរបស់ខ្ញុំទៅលើ Vivo V9 ហ្នឹងខ្ញុំឃើញថា Vivo V9 គឺល្អច្រើនមែនទែនបាទតម្លៃវាក៏ធូរថ្លៃខ្ញុំជឿថាអញ្ចឹងមកហើយ design វាហ្នឹងគឺមិនចាញ់ទូរស័ព្ទផ្សេងទេអូខេបងប្អូនអរគ្នាអញ្ចឹងបើសិនជាបងប្អូនចង់តាមដានជាមួយខ្ញុំសូមកុំភ្លេចជួយ Subscribe ឲ្យខ្ញុំមួយផងបាទអរគុណបាយបាយ